កធនប្រពន្ធហ្នឹងក៏ចិញ្ចឹមបានដែរខ្ញុំដាក់មេពូជនៅវាចូលអស់ខាងក្នុងនោះ4អាចអនុពងមកបាលដែរតែអាខាងនេះ2ក្បាលហ្នឹងវាពងតែជាចិត្តញោះហើយពងមេនៅក្នុងអាហ្នឹងមួយទៀតបាច់ទៅ10ថ្ងៃទៀតញោះកូនវាចេញអានេះ2ក្បាលដែរនៅក្នុងអាហ្នឹងក៏ពងអស់ដែរពងគូនក្បាលយើងមើលខ្ញុំចាប់មើលមកពងវាមានច្រើនតាហើយជាអាចវាបានជា200ទៅ300កូនដែរខ្ញុំហាក់ជា10ថ្ងៃជាងទៀតអាចញាស់អាចវាយដើរចេញហ្នឹងចាំលើផ្ទះតពូផ្ទះនេះសាកលេងតែវាអាចដើរព្រោះវាមានបញ្ហាអីរឿងចិន័យវានេះស៊ីកាអសរាយនេះខាងនេះគាត់ធ្វើຕົកសម្រាប់ប្រកងចុះដើម1000ក្បាលដាក់វានៅនឹងអាច4នឹងអាច1000ក្បាលក៏ចំតែប៉ុណ្ណឹងហើយនៅចការប្រហែលជាសល់70ក្របដែរវាបាន2ខែជាងហើយប្រហែលជា1ខែឬ2ខែទៀតអាចយកប្រកាត់បានណាប៉ុណ្ណឹងអានឹងជួនចំនេះប្រកងប្រើតែម៉ូទ័រនេះតែខ្យល់នេះមួយទៅ5ដុល្លារទេយើងដាក់បានតរបាន4តែនេះខ្ញុំដាក់យកតែ3សិនព្រោះវាស្អៀតកន្លែងវាបាក់ដាក់កន្លែងនេះកន្លែងកាត់ជុំពុកចាក់ខ្ញុំផងហើយផ្ទះអញ្ញៃអញ្ញៃលើនេះស្អៀតផងខ្ញុំដាក់បានប៉ុណ្្នឹងសិន